ថ្ងៃនេះបានសាកេមកពីស្រុកអញ្ចឹងបើមានសាកេអត់ដឹងធ្វើអីអាចមកឆឹងសាកេដាក់ជាមួយនឹងអឺដូងខ្ចីគឺរសជាតិឆ្ងាញ់មែនតើហើយបើក្លិនវិញប្លែកក្លិនឡើងឈ្ងុយហ្មងក្លិនពេលដែលយើងឆឹងទៅដាក់ជាមួយស្ករដូងខ្ទិះហ្នឹងហើយនឹងដូងខ្ចីមកស្លឹកតយស្លឹកអីឈ្ងុយខ្លាំងណាស់ឥឡូវនេះខ្ញុំធ្វើការចាត់សបករបស់វាចេញហើយយើងពុះវាពុះយកស្នូលវាចេញណាហើយយើងកាត់វាកង់កង់ទៅ ដើម្បីឲ្យឲ្យវាឆាប់អឺផុយពេលយើងឆឹងទៅគឺយើងកាត់អញ្ចឹងគឺវាឆ្អិនហើយវាផុយសាច់ល្អនិយាយទៅសាកេហ្នឹងរសជាតិរបស់វាស្តៀងដូចនឹងដំឡូងដែរវាល្មួតល្មួតអញ្ចឹងយើងបានមួយមុខទៀតគឺយើងយកទៅបំពងហើយអ្នកខ្លះគេយកធ្វើផ្អែមអញ្ចឹងអានេះខ្ញុំកាត់ដុំដុំប៉ុណ្ណឹងដើម្បីឆឹងតែបើយើងបំពងចិត្តរាងស្ដើងបន្តិចណាឥឡូវហ្នឹងគឺគ្រឿងរបស់យើងយើងរៀបចំមានខ្ទិះដូងដូងខ្ចីហើយនិងសាកេរបស់យើង3មុខហ្នឹងហើយយើងដាក់ខ្ទះធ្វើការឆឹងស្កររបស់យើងឲ្យវាឡើងជើងក្រងទៅចាំយើងដាក់ខ្ទិះដូងចូលយើងកូរកូរកូរមកឲ្យវារាងឡើងក្រហមបន្តិចណាក្រហមហើយយើងដាក់ខ្ទិះដូងកូរវាឲ្យវាឡើងឈ្ងុយនិយាយទៅគឺក្លិនស្ករជាមួយនឹងខ្ទិះដូងហ្នឹងឈ្ងុយខ្លាំងណាស់ឥឡូវយើងដាក់សាកេយើងចូលទៅដើម្បីឲ្យវាសព្វជាមួយស្ករយើងយើងកូរវាយើងកុំភ្លេចដាក់ជាមួយអំបិលមកចុងកាព្រាបន្តិចដើម្បីឲ្យវាផ្អែមរាងមុតហើយយើងងាស់វាឲ្យវាផុយឥឡូវយើងមកបេះស្លឹកតយណាយើងដាក់ដើម្បីយកក្លិនបន្ថែមព្រោះអីផ្អែមរបស់យើងយើងបន្ថែមក្លិនស្លឹកតយទៀតគឺកាន់តែឆ្ងាញ់ហ្មងអញ្ចឹងគឺយើងមូវាដាក់ចឹងមកហើយយើងគ្របវាវិញទៅចាំកូរវានិយាយទៅសាកេនេះគឺយើងឆឹងវាទៅរៀងសោះទឹកហើយសម្រាប់ដូងគឺដាក់រៀងក្រោយគេដោយសារតែខ្លាចវាឆ្អិនពេកអញ្ចឹងវាអត់សូវឆ្ងាញ់ទេព្រោះដូងខ្ចីយើងកូរវាឲ្យមកល្មមទៅប៉ែកប៉ែកហើយចាំយើងដាក់ដូងកោសរបស់យើងហ្នឹងយើងចាក់ឲ្យអស់ទៅហើយយើងចូលត្រឡប់ឲ្យវាសព្វជាមួយនឹងស្ករសាកេយើងហ្នឹងទៅហើយយើងងាស់វារៀងល្មមមកដាច់ទឹកចាំយើងដួសដាក់ចានហូបបានហើយហើយអឺនៅស្រុកគឺពេលខ្លះគាត់អត់សូវដឹងទេថាធ្វើអីធ្វើអីចឹងណាអញ្ចឹងបានតែបំពងអានេះគឺមួយមុខទៀតហើយរសជាតិឆ្ងាញ់ខ្លាំងអាចសាកបានហើយពេលឆឹងហើយញ៉ាក្លិនវិញនិយាយពីថាអើយឈ្ងុយពេលហូបទៅគឺរសជាតិហើយសាច់វិញឡើងល្មួតទន់ហ្មងឥឡូវនេះគឺឆ្អិនហើយហើយកុំភ្លេចអាចសាកធ្វើបានអរគុណ។